្រទេសនិកជនជាទីមេត្រីក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាក្នុងរយៈពេល7ថ្ងៃដើមខែមករាឆ្នាំ2019នេះបានសម្រេចឲ្យមានការវិនិយោគរោងចក្រចំនួន5នៅក្នុងខេត្តកណ្ដាលនិងខេត្តកំពង់ស្ពឺដែលអាចជួយបង្កើនការងារជាង5000កន្លែងដល់ប្រជាពលរដ្ឋរោងចក្រចំនួន5ដែលសម្រេចឲ្យវិនិយោគនោះមានទុនវិនិយោគរួមជិត22លានដុល្លារអាមេរិកអប្សរ៉ាណេតធ្វើសេចក្តីរាយការណ៍កម្ពុជាបានបង្កើតការងារជូនដល់ប្រជាពលរដ្ឋចំនួនជាង5000នាក់ក្ត្រឹមតែ7ថ្ងៃដើមឆ្នាំ2019នេះតាមរយៈការបើកឲ្យមានការវិនិយោគរោងចក្រចំនួន5យោងតាមរបាយការណ៍របស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាកត់ចាប់ពីថ្ងៃទី1មករាដល់ថ្ងៃទី7មករាគណៈកម្មាធិការវិនិយោគកម្ពុជានៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានសម្រេចចេញវិញ្ញាបនបត្រចុះបញ្ជីជាស្ថាពរជូនដល់ក្រុមហ៊ុនចំនួន5ដែលមានទុនវិនិយោគចំនួន 21,990,000 ដុល្លារអាមេរិកនិងបង្កើតការងារជូនប្រជាពលរដ្ឋប្រមាណ 5,411 នាក់ក្រុមហ៊ុនទាំង5រួមមាន1ក្រុមហ៊ុន SEES Global Cambodia Co Ltd ដែលផលិតស្រោមដៃមួកកន្សែងបង្កកាបូបស្ពាយនិងសម្ភារៈកីឡាគ្រប់ប្រភេទក្រុមហ៊ុននេះមានទីតាំងវិនិយោគស្ថិតនៅភូមិព្រៃចាស់ឃុំវិហារសួរស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលនិងមានទុនវិនិយោគប្រមាណ4,160,000ដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន1,166កន្លែង2ក្រុមហ៊ុនសេងសៀងលី Cambodia Co Ltd ដែលមានគម្រោងបង្កើតរោងចក្រផលិតកាបូបខ្សែក្រវ៉ាត់និងគ្រឿងបន្សំកាបូបដែលមានទីតាំងវិនិយោគស្ថិតនៅផ្លូវជាតិលេខ51ភូមិដំណាក់ព្រិញឃុំទំនប់ធំស្រុកពញាឮខេត្តកណ្ដាលនិងមានទុនវិនិយោគប្រមាណ 5,180,000 ដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន816កន្លែង3ក្រុមហ៊ុន Cambodian New Hunterbeck and Langex Co Ltd គម្រោងបង្កើតរោងចក្រផលិតកាបូបគ្រប់ប្រភេទដែលមានទីតាំងវិនិយោគស្ថិតនៅផ្លូវជាតិលេខ3ឃុំត្រពាំងមានឃុំស្នំក្រពើស្រុកកងពិសីខេត្តកំពង់ស្ពឺមានទុនវិនិយោគប្រមាណ4,400,000ដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន1056កន្លែង4ក្រុមហ៊ុន Techwell Allen Cambodia Co Ltd គម្រោងបង្កើតរោងចក្រផលិតកាបូបគ្រប់ប្រភេទនិងគ្រឿងបន្សំកាបូបដែលមានទីតាំងវិនិយោគស្ថិតនៅភូមិដំណាក់ព្រិញឃុំទំនប់ធំស្រុកពញាឮខេត្តកណ្ដាលមានទុនវិនិយោគប្រមាណ4,540,000ដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន1,294 កន្លែង5ក្រុមហ៊ុន Irish Factory Cambodia Co Ltd គម្រោងបង្កើតរោងចក្រផលិតកាបូបគ្រប់ប្រភេទរបស់ក្រុមហ៊ុនដែលមានទីតាំងវិនិយោគស្ថិតនៅប្លុក K ផ្លូវជាតិលេខ4ឃុំត្រពាំងក្រសាំងឃុំបៃចានស្រុកអង្គស្នួលខេត្តកណ្ដាលមានទុនវិនិយោគប្រមាណ4,700,000ដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន1,079កន្លែងអប្សរ៉ាណេតកុងសុផល